ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ឆាណែលសាវដីព្រំថ្ងៃនេះនឹងបង្ហាញផ្កាម្យ៉ាងណាយូយីឡូស្អាតដល់អពណ៌លឿងស្អាតដល់កអឺអត់ដឹងឈ្មោះអីហ្នឹងសុំទោសផងដែលថតវីដេអូដែលនេះជាប្រភេទផ្កាហើយយើងភាគច្រើនគឺខ្ញុំមកសើចស្គាល់ឈ្មោះដែរខ្មែរទាំងគេហៅឯងអញ្ចឹងណានេះស្លឹកវាប្រភេទនេះ Vai, meu.